الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يعني بطاقم تي تفسير قرآن سبخائب لكنون سورة سبع آيات دبرام أعوذ بالله من الشيطان الرجيم لقد كان لسبأ في مسكنهم آية جنتان عن يمين وشمال كلوا من رزق ربكم واشكروا له بلدة طيبة ورب غفور فأعرضوا فأرسلنا عليهم سيل العرم وبدلناهم بجنتيهم جنتين ذواتي أكل خمط وأثل وشيء من سدر قليل سيئن بطار نكناو آيات الأبرام ني الله صلى الله عليه وسلم في قصة تتاونا قول سمقوان سبأ سبأ من إتاجي سداد دي يمن كالبي شنوان دام هاي كرايموك كي أوي شموه قول سمقوان سداد نتاجي سبأ تامدون تيئن كنتا الله صلى الله عليه وسلم في رنگ رأي تأتاو نفو كيتا لقد كان لسبعين في مسكنهم آية مني تأبت برقابنا سمراب كل سمبوان سبع نكنا سرقو مربحو كي كي جي قطان موي سمراب جي كت هاي نن بيشارنا جنتان عن يمين وشمال الله براب تا بوكو تلومين جمكا نوي كان سدام هاي نن كان تفين سرقو مربحو كي មានន័យថាពួកគេគឺរស់នៅពោពេញដោយនិមិត្តពីអល់ឡោះស៊ុបហានូតាឡាអល់ឡោះបាននិមិត្តថាគូលូមិរីស្គីរ៉ាប់ឌីគុំវ៉ាស្គូរូលាជោគូណាទទួលទានពីរីស្គីម្ចាស់របស់គូណាហើយថ្លែងអំណរគុណទៅចំពោះទ្រង់បលដាទុនតយីបាទុនវ៉ារ៉ាប់ឌុនហ្វូរអ្នករស់នៅស្រុកគូមដែលល្អប្រសើរ hai min Allah sula chi mchah dal apaito bompot che dei khnong ayat ni Allah sula romlek ampi ni'mat Allah subhanahu wa taala da ban padal aoy kol sampon saba nei yaman dai aoy puok ke tatul ban lep sakara sabab yang pi Allah subhanahu wa taala bisah kita tau nang lai che ke puok kot sambo ho hi nei samai kal no hai ka ru nai ke prakop dai phiep sok san mai tha ni'mat da la sala dal ai puok kot chraen hai min ulama kha ko ramlek tha doy sa phiep sambo nai phok phol thomachea da la sala dal ai kot doy chi plai chue ni bokol mna nai puok kot ne pe chang tatuol tien plai chue kran tae da kraom chamka robos puok kot hai yok doy chi katrok yo ai kan tam pe da chlong ចកានឹងគឺផ្លែឈើនឹងផ្លែមកក្នុងកត្រកឬក៏ក្នុងសម្ភារៈដាក់ផ្លែឈើបកគាត់មានន័យថាវាសម្បូរដល់ថ្នាក់មិនចាំបាច់ទៅបេះក្រណដាដាយឆ្លងកាត់ចំការក៏ផ្លែឈើនឹងគឺបានមកដល់គាត់អាចទទួលទានបានដូចគេថានេះជានិមិត្តដល់អបសារពីអល់ឡោះស៊ុបហានូតាឡាហើយទឹកដីអល់ឡោះស៊ុលាបានរំលឹកថាបលដាទុនតយីបាក៏ឡាយអ្នកគាត់នោះនៅគឺជាទឹកដីដែលល្អប្រសើរ hai Allah sula ke chi mchah dal apaito bompot nei khnong ayat ni Allah sula ban dak bot banchia te kan puok kot tha kulu mirisqi rabbikum washkuru la mini tha chou puna tutul tien pi rizqi mchah robos puna mini tha wai da Allah sula bdal ao tutul tien chah Allah sula atham kot te tutul tien dai sabai rijei pontae lek khan ni mich ushkuru la khlae amro kun chbuok Allah subhanahu wa taala mini tha wai da puna tutul ban គឺត្រូវនឹកគុណដល់អ្នកដែលផ្ដល់ឲ្យគឺអល់ឡោះស៊ុបហានៅហ៊ូតអាឡាប៉ុន្តែយើងឃើញថានៅក្នុងគណៈពេលដែលទទួលបានអ្នកមាត់បូបូហូហៀពីអល់ឡោះស៊ុបហានៅតាឡា
khang co sambon sa ba ki kot ban rumul kun chibuh ni'mat Allah subhanahu wa ta'ala fa aradu fa arsalna alaihim saylal arim Allah prab tha pu kot ban ngi chen nyim pi bot banchi roba Allah subhanahu wa ta'ala chang ta avai chi lat phal ne pe le pu kot ngi chen nyim pi bot banchi roba Allah subhanahu wa ta'ala ne pe le pu kot rumul kun ning ni'mat Allah subhanahu wa ta'ala fa arsalna alaihim saylal arim Allah prab tha jeung ban banchun te kan pu ke nơi tôn là kèm chỉ tức chùm nôn đã là hô khlăng bông phán phùm sơ rốc nâng chùm ká rồi bọc bù kì và bắt đàl nà hùm vì dân nà tay hìm dân nà tay ní dà vá tay ưu quà linh khom tiêu và ác liu và xây in minh sư đà rin khá lìl Allah sơ la prà thà Allah bàn phạc đô chùm ká thằng phí rồi bọc bù kì là nơi khẳng chuyên khẳng sạ đàm sạc phùm bọc bù kì tới chia chùm ká phí đà miên ផ្លែ របស់ វា គឺ រសជាតិ ល្វីង មាន ថា អល់ឡោះ ស្លា ផ្លាស់ ប្ដូរ ដោយ សារ ការ កាហ្វេ នៅ នេមាត់ អល់ឡោះ ស្លា ហើយ អល់ឡោះ ប្រាប់ ថា វ៉ អាត្រិន វ៉ សៃអិន និង សិតរិន កលីល ហើយ ចំការ របស់ ពួកគេ ដោះ រុក្ខជាតិ មក គឺ អត់ មាន ផ្លែ ទេ គឺ មាន តែ រុក្ខជាតិ ដែល មាន បន្លា ហើយ នៅ បត្រា យើង ឃើញ ថា ដើម បត្រា មាន ជា ដើម ដែល មាន បន្លា អល់ឡោះ ប្រាប់ ថា ដើម បត្រា ដោះ តិច តួច ជាមួយ នៅ រុក្ខជាតិ ដែល មាន បន្លា រុក្ខជាតិ ដែល អត់ ផ្លែ ហើយ នៅ រុក្ខជាតិ ខ្លះ មាន ផ្លែ ប៉ុន្តែ ល្វីង chúng số tha ta là tập pha lại phụ quan tập tu bài này là sai cái ta là mượn con chúng bố Allah subhanahu taala thế nhưng khi tha nếu không chúng nào nữa là miền iman chúng bố Allah subhanahu miền đã khắc quát plech Allah subhanahu taala plech Allah subhanahu taala đã khắc đã Allah subhanahu quát tai tới chuyện này miền ban quát ai miền nằm nốt được trop sầm bát và quát hành gì tha phụ quan chỉ phụ nhà miền mình trop miền đã có thế nhưng khi tha nếu chỉ cần mở con chúa Allah subhanahu taala miễn là khá cá chân bị phun nhà miễn có ta cót khai tới chỉ là cỏ chân mà cót cá máu bị phun nhà miễn hay cót nơi miễn tiết miễn ta chỉ là mắt Allah sula bàn to đó là cót tim tiết có phạm nào con bị Allah sula đại khái là phải là Allah sula ai cót tu ban đức tì tu thi bị Allah sula có tha để sao cót sula cót bậc cai rosi cái khi tha cá sula và cót là nắp đó là ai Allah subhanahu taala hai ca của cái và có chia sẻ bậc sân ba Allah sau này mình phải là có thế có comment tập thuật ban Paul Chan trường này thì khi ta chia sẻ đây những cái đồng tiền này nguyên menu clash lát và tai có chia nhạc rõ nguyên menu clash lát của cái và tai carosi có prang và tai Allah sau này cũng nói Paul lại có tích tụi chân trong cái này cứ dương chỉ đại Islam cứ từ nứt đó Allah subhanahu wa ta'ala nực đó nè đập đó là quay quay sau bài giảng đó chứ như khi ta bậc cô pin nè còn lụa đồ nơi tô bài khi này còn tai phal ở đây khi này đây mà nè để qua lụa có ai rồi lụa mà hộp hà rồi lụa phải chế tô chọc nè nơi khi nông xa tại muối còn tai nơi khi nông bậc năng rồi ngày nưng riske để qua tập tour bán vì cầm rai và có áp smart này thì mình là các bạn chia ra các bạn tích chúng ta còn ai bạn chia ra từng pin nè được cả ngày khác mà nè bàn chia ra mà nè bàn tịch suốt ai đấy bàn chiến mà sân chia con bậc cai mến hai đấy bàn chia mình rồi chấm nô và con ai thế hay ai tràn là hồ tới sẽ bên ngày khác chấm nô rồi bàn tịch thế khi thấy ở quê này dân khơi con ta chia sẻ bắp thì con ta mua hai tỷ Allah sẽ chỉ là cũng nói hal tôi chỉ dân chia lát mình bậc cao thá dân nước tự tu ban hal tràn thì rồi thá Allah sẽ chỉ là cũng nói hal là gì អ្នកខ្លះរត់ម៉ូតូដប់ដូចគ្នាមកព្រឹកអ្នកខ្លះគាត់មកផ្ទះវិញជាមួយនឹងទឹកមុខរីករាយជាមួយនឹងរីស្គីច្រើនអាឡោះសម្រាប់ដល់ឲ្យគាត់អ្នកខ្លះទៀតពេលខ្លះមកដល់ផ្ទះវិញចាក់សាំងអត់ក្រាន់ផងនេះជាការងារដូចគ្នាប៉ុន្តែផលគឺខុសគ្នាចាំមានអ្នកខ្លះនៅហត់ខ្លាំងនៅក្នុងការធ្វើស្រែចម្ការរបស់គាត់ប៉ុន្តែជាការផលរបស់គាត់តិចជាងអ្នកដែលគាត់ប្រកបមុខរបរផ្សេងខ្លះតែឃើញថាការប្រឹងប្រែងរបស់យើងគឺជាសម្បត្តិដែលគេប្រើយើងធ្វើប៉ុន្តែយើងត្រូវជឿជាក់ពិតប្រាកដថាផលដែលយើងទទួលបានពីការប្រឹងប្រែងរបស់យើងគឺអល់ឡោះសុលៃជាអ្នកកំណត់ជាក់ស្ដែងមានបងប្អូនយើងខ្លះប្រហែលជាគាត់អាចកត់សម្គាល់ថាថ្ងៃខ្លះដែលគាត់គិតថាមុខរបរខ្លះដែលគាត់ជ្រើសរើសហើយគាត់គិតថាអាចរកចំណូលបានច្រើនប៉ុន្តែជាការលទ្ធផលគឺផ្ទុយពីអ្វីដែលគាត់គិតជាការគាត់គិតគាត់វិភាគសាគាត់សិក្សាលំអិតទៅតាមបញ្ហាហ្នឹងគាត់គិតថានឹងទទួលបានផលច្រើនប៉ុន្តែយ៉ាងម៉េច
ការផលមកគឺខុសពីការរំពឹងទុករបស់គាត់ហើយពេលខ្លះមុខរបរខ្លះថ្ងៃខ្លះគាត់គិតថាដូចជាមិនតំណងនៅទទួលផលច្រើនទេថ្ងៃហ្នឹងឬក៏ខែហ្នឹងឬក៏រដូវកាលហ្នឹងប៉ុន្តែពេលខ្លះគាត់អាចទទួលបានផលមកគឺធូរធារច្រើនពីអល្លាហ៍ស៊ូបហានាហូវតាឡាតែឃើញថានៅក្នុងឌុនយ៉ាគឺអញ្ចឹងអ្វីដែលយើងធ្វើគឺគ្រាន់តែសាបមិនមែនជាអ្វីអ្វីសោះបែបយ៉ាងនោះទេមូលហេតុដែលយើងធ្វើស្ថិតនៅក្នុងលំដាប់មូលហេតុវាមិនមែនជាអ្នកកំណត់អ្វីអ្វីទាំងអស់នោះទេអញ្ចឹងយើងចាំបាច់ត្រូវតែនឹកឃើញដល់អ្នកដែលកំណត់ផលរបស់យើងអញ្ចឹងបើយើងប្រឹងខ្លាំងជាងនឹងទៀត10ដង20ដងបើអ្នកកំណត់ផលគាត់កំណត់ផលឲ្យយើងតិចចូលថាយ៉ាងម៉េចយើងនៅតែទទួលបានតិចអញ្ចឹងកន្លែងនេះគឺយើងត្រូវជឿជាក់ជាមួយអល្លាហ៍ស៊ុបហានាហូវតាឡាអញ្ចឹងក៏សម្ពន្ធសាវកនៅយមិនពួកគាត់បានរមិលគុណជាមួយនឹងអាមអល់ឡោះស៊ុបហានាហូវតាឡាកាហ្វេតនៅបាត់បញ្ជារបស់អល់ឡោះស៊ុបហានាហូវតាឡាជាលទ្ធផលដែលធ្វើឲ្យស្រុកភូមិរបស់គាត់ដែលធ្លាប់ទទួលបានអ្នកមាត់បបោហោហៀពីអល់ឡោះស៊ុបហានាហូវតាឡាប្រែคลายទៅជាកលាញ់នៃក្រៀមក្រោះនិយាយឃើញថាអ្នកខ្លះគាត់នៅក្នុងរដូវកាលដែលគាត់ដាំដុះគាត់ថែទាំចម្ការឃើញចម្ការរបស់គាត់ល្អជួនកាលការច្រើនជួនកាលចេញក្តឹបច្រើនគាត់អាចគិតថារដូវកាលហ្នឹងគាត់នៅក្នុងឆ្នាំហ្នឹងគាត់អាចទទួលបានទិន្នផលខ្ពស់ប៉ុន្តែជួនកាលមុនពេលដែលគាត់ប្រមូលផលអាចប្រឈមនឹងខ្យល់ព្យុះមួយពេលបំផ្លាញចម្ការរបស់គាត់ជួនកាលអាចភ្លៀងខ្លាំងធ្វើឲ្យខូចចម្ការរបស់គាត់ជួនកាលបានផលមកហើយអាចតម្លៃនឹងទាបធ្វើឲ្យគាត់ខាតក៏មានតែឃើញថានេះជារឿងរ៉ាវដែលកើតឡើងនៅក្នុងឌុនយ៉ាដែលស្ថិតនៅក្នុងការបញ្ជាពីអល់ឡោះស៊ុបហានាហូវតាឡាដែលយើងជាអ្នកស្លាមគឺចាំបាច់ត្រូវតែនឹកឃើញដល់អ្នកដែលមានអំណាចលើអ្វីៗទាំងអស់ហើយអ្នកដែលកំណត់លើអ្វីៗទាំងអស់ចឹងកុំធ្វើដោយកុលសម្ព័ន្ធសាវកដែលអល់ឡោះស្លាមបានដាក់តនកម្មដោយសារការរមូលគុណជាមួយពួកគាត់អល់ឡោះបានប្រាប់ថាម៉េចដាលីកាជាសៃណហុំបីម៉ាកាហ្វារូលទ្ធផលរបស់ពួកគាត់ទទួលបានយ៉ាងម៉េចដោយសារអីគេដោយសារការកាហ្វេតការប្រឆាំងរបស់ពួកគាត់ការរមើលគុណរបស់គាត់ចំពោះអល់ឡោះសូលាវ៉ាហលនូជាស៊ីអ៊ីលលកាហ្វូរអល់ឡោះប្រាប់ថាតាគ្មានការតបស្នងដូច្នោះទេលើកលែងតែដាក់ដល់កាហ្វេតអញ្ចឹងអ្នកដែលប្រឆាំងនឹងអល់ឡោះសូលារមើលគុណនឹងអ្នកម៉ាត់អល់ឡោះសូលាគឺប្រឈមនឹងទណ្ឌកម្មដូចគ្នាអញ្ចឹងនៅក្នុងឥស្លាមអល់ឡោះបានប្រកាសនៅក្នុងគម្ពីរអល់កុរអានថាម៉េចឡៃសកាតុមឡាអ៊ីដានណកុំប្រសិនបើពួកអ្នកថ្លែងអំណរគុណយើងនឹងបន្ថែមឲ្យពួកអ្នកតាមទៀតអញ្ចឹងការថ្លែងអំណរគុណជាមួយអ្នកអាម៉ាត់ទី1គឺយើងបានបំពេញកាតព្វកិច្ចរបស់យើងចំពោះអល់ឡោះស៊ុបហានាហូវតាឡាចំណែកផលដែលអល់ឡោះស្លាបានផ្ដល់ឲ្យយើងវិញយ៉ាងម៉េចគេអាចធ្វើឲ្យយើងនៅបន្តទទួលបានអ្នកអាម៉ាត់ល្អនឹងទី2អាចទទួលបានការបន្ថែមលើនឹងទៀតអ្នកអាម៉ាត់ផ្សេងទៀតដែលយើងមិនធ្លាប់ទទួលពីមុនមកចឹងវាអាចរក្សាអ្នកអាម៉ាត់ដែលយើងទទួលបានហើយទី2អាចឲ្យយើងទទួលបានអ្នកអាម៉ាត់ផ្សេងជាច្រើនទៀតដែលអល់ឡោះស្លាណូផ្ដល់ឲ្យដែលយើងមិនធ្លាប់គិតពេលខ្លះគឺយើងអត់ធ្លាប់គិតទេប៉ុន្តែការរមើលគុណវិញអល់ឡោះស្លាប្រាប់ថាម៉េចវ៉ាឡាអ៊ីងកាហ្វារទុំអ៊ីនអ៊ូដាប៊ីលសាឌីតសិនដល់ពួកអ្នកកាហ្វេរមើលគុណជាមួយអ្នកអាម៉ាត់របស់យើងត្រូវដឹងថាតនកម្មរបស់អល់ឡោះស្លាគឺជាផ្សារបំផុតចឹងត្រូវដឹងថាអល់ឡោះស្លាមានសមត្ថភាពគុំមានអំណួតលើអ្វីដែលយើងមានឬយើងតែបញ្ជាក់នៅក្នុងអាយ៉ាត់មុនអល់ឡោះស្លាប្រាប់ថាម៉េចអល់ឡោះស្លាមានសមត្ថភាពដាក់តនកម្មដល់យើងនៅទីកន្លែងដែលយើងរស់នៅព្រោះដីនេះជាមកខោរបស់អល់ឡោះស្លាបង្កើតមានសមត្ថភាពឲ្យដីនឹងបាក់ស្រុតទៅក្រោមលេបតបាក់អ្នកនៅលើដីនឹងបើសិនជាអល់ឡោះស្លាចង់ឲ្យកន្លែងណាបាក់ស្រុតនឹងបាក់ស្រុតហើយគ្មាននរណាអាចជួយបានទេតនកម្មអល់ឡោះស្លាទៅលើអល់ឡោះស្លាចង់ទម្លាក់អាដាបពីលើមេឃមកដោយអ្នកចំនួនមុនអល់ឡោះស្លាមានសមត្ថភាពចឹងយើងមិនអាចកិច្ចរួចទេនៅពេលដែលអាដាបអល់ឡោះស្លាមកដល់ចឹងត្រូវតអត់ទៅជាមួយអល់ឡោះសូលាធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូលាអនុវត្តតាមបទបញ្ជារបស់អល់ឡោះសូលាហើយរាល់អ្នកអាម៉ាត់ដែលយើងទទួលបានគឺត្រូវថ្លែងអំណរគុណជាមួយអល់ឡោះសូលាជីវៀងប្រើប្រាស់អ្នកអាម៉ាត់អល់ឡោះសូលាផ្ដល់ឲ្យលើប្រការដែលអល់ឡោះសូបហានាហូវតាឡាតាមគាត់បើមិននៅជ្រោះទេគឺគំរូដែលយើងឃើញនៅក្នុងកុលសម្ព័ន្ធមុនដែលអល់ឡោះសូលាបានដាក់ទៅលើពួកគេអល់ឡោះសូលាបានដាក់ទៅលើពួកគេអល់ឡោះស្លាមានបន្ទូលទៀតថាវជាលណបៃណហុំវបៃណអលកុរ៉ាឡាទីបារកណាហ្វីហាកុរ៉ានហ្វាហិរ៉ាវកដរណាហ្វីហាសៃរស៊ីរូហ្វីហាលាយាលីវអាយាមាអាមីនីន
អល្លាហ៍ស៊ុនណាប្រាប់ថាយើងបានបង្កើតឲ្យមាននៅចន្លោះរវាងពួកគេនិងស្រុកពូនរបស់ពួកគេយើងបានបង្កើតឲ្យមានរវាងពួកគេនិងស្រុកពូនទាំងឡាយដែលយើងបានផ្ដល់បរិការឲ្យវានៅស្រុកពូនជាច្រើនដែលលេចធ្លោដែលពួកគេស្គាល់ហើយយើងបានកំណត់នៅការធ្វើដំណើរស្រួលឲ្យពួកគេមានភាពងាយស្រួលក្នុងការធ្វើដំណើរស៊ីរូហ្វីហាចូលពួកអ្នកធ្វើដំណើរនៅលើស្រុកពូនទាំងនោះទាំងពេលយប់និងពេលថ្ងៃប្រកបដោយភាពសុខសាន្តចឹងនៅក្នុងអាយ៉ាអ៊ីឡោះសូឡារំលឹកពីអ្នកម៉ាត់មួយដែលពួកគេធ្លាប់ទទួលបានគឺការធ្វើដំណើរពីស្រុកភូមិមួយទៅស្រុកភូមិមួយទៀតរបស់ពួកគាត់នៅសម័យកាលមុនគឺមានភាពងាយស្រួលទីមួយការធ្វើដំណើរអត់មានការនឿយហត់អ៊ីឡោះសូឡាបំប្រួយដីឲ្យពួកគាត់ការធ្វើដំណើរដូចជាអត់មានការនឿយហត់ហើយទីពីរគឺសុវត្ថិភាពនៅក្នុងការធ្វើដំណើរទាំងពេលយប់ទាំងពេលថ្ងៃអត់មានការបារម្ភអីទេអត់មានការបារម្ភអីទេពួកគាត់ធ្វើដំណើរដោយអាចធ្វើដំណើរដោយសុខសាន្តប៉ុន្តែយ៉ាងម៉េចនៅពេលដែលនាមតអឡាសូឡាផ្ដល់ឲ្យពួកគាត់បបោហោហៀអញ្ចឹងពួកគាត់បែរជាចង់ឲ្យនាមតនឹងបាត់បង់ទៅវិញបកាលូរ៉ាប់បានាបាឌបៃណាអស្ហ្វារីណាវ៉ាហ្ដាលមូអង្ហ្វូសហ៊ុមហ្វាជាលណាហ៊ុមអាហាឌីសវ៉ាមាហ្សាក់ណាហ៊ុមគុលឡាមូមាហ្សាក់អ៊ីនហ្វីហ្សាលិកាលាអាយ៉ាតិនអ៊ីនហ្វីហ្សាលិកាលាអាយ៉ាតិនលីគុលសបារីសកូរចូលប្រាប់ថាពួកគេមានន័យថានៅក្រៅចំណោមពួកគេមានការនិយាយថាអល់ឡោះសូឡាជាម្ចាស់របស់ពួកយើងបាអ៊ីតបៃណអស្ហ្វារីណាសមអល់ឡោះសូឡាធ្វើឲ្យការធ្វើដំណើររបស់ពួកយើងគឺឆ្ងាយថាប់នៅឆ្ងាយមានន័យថាភូមិស្រុកដែលពួកគាត់ធ្លាប់ធ្វើដំណើរដែលងាយស្រួលពួកគាត់ចង់ឲ្យខ្លាយទៅជាលំបាកវ៉ាហ្ដាលាមូអង្ហ្វូសហ៊ុមហើយលើពីនោះគឺពួកគាត់បានអំពីនលើខ្លួនឯងតាមរយៈទង្វើអយុត្តិធម៌ផ្សេងៗចេះនិយាយថានៅពេលដែលពួកគាត់ទទួលបានអ្នកមាត់អាចធ្វើដំណើរប្រកបដោយភាពសុខសាន្តហើយងាយស្រួលនៅក្នុងការធ្វើដំណើរមានអ្នកខ្លះក្នុងចំណោមពួកគាត់គាត់ចង់បង្ហាញភាពក្លាហានរបស់ពួកគាត់ចង់បង្ហាញភាពរឹងមាំរបស់ពួកគាត់ចង់ឲ្យការធ្វើដំណើរមានការលំបាកវិញដើម្បីគាត់លេចធ្លោជាងគេហើយត្រូវគេកោតសរសើរយើងឃើញថាដូចអ្នកខ្លះនៅពេលដែលគាត់រស់នៅក្នុងស្រុកភូមិឬក៏ប្រទេសដែលមានភាពសុខសាន្តអ្នកខ្លះគាត់ចង់ឲ្យមានសង្គ្រាមកើតឡើងដើម្បីអីគេដើម្បីមានសង្គ្រាមគាត់អាចចូលរួមនៅក្នុងសមរភូមិបង្ហាញភាពក្លាហានរបស់គាត់ឬក៏អ្នកខ្លះរស់នៅទីកន្លែងដែលមានភាពងាយស្រួលអត់មានចោលលួចចោលឆក់ចោលប្លន់ទេប៉ុន្តែគាត់ចង់ឲ្យមានបកាណកើតឡើងដោយសារគាត់ជាអ្នកដែលក្លាហានដែលក៏មានសមត្ថភាពក្នុងការការពារខ្លួនឯងគាត់ចង់ធ្វើឲ្យខ្លួនគាត់លេចធ្លោជាអ្នកដតីនៅពេលដែលមានបញ្ហាកើតឡើងចឹងយើងត្រូវដឹងថានៅក្នុងអ៊ីស្លាមនប៊ីហាមខត់យើងកុំឲ្យមានក្តីប្រាថ្នាចង់ជួបសត្រូវណាថាតមនៅលីខលអាឌូយើងក៏មានក្តីប្រាថ្នាចង់ជួបសត្រូវឲ្យសោះទោះជាយើងខ្លាំងយ៉ាងណាយើងក្លាហានយ៉ាងណាក៏ដោយក៏មានក្តីប្រាថ្នាចង់ជួបសត្រូវអ្នកខ្លះក៏ចង់ជួបសត្រូវដើម្បីអីគេដើម្បីបំបាក់សត្រូវជាងគាត់នឹងលេចធ្លោនឹងខ្លាយទៅជាអ្នកក្លាហានខ្លាយជាវរៈបរតបន្តែនប៊ីហាំខាត់កុំឲ្យមានក្តីប្រាថ្នាជួបសត្រូវប៉ុន្តែនៅពេលដែលជួបសត្រូវយ៉ាងម៉េចហ្វាសប៊ីរូអាយឹងសបតតែយើងអត់ចង់ជួបសត្រូវទេប៉ុន្តែជួបសត្រូវគឺយើងនឹងមិនរត់ទេមានន័យថាជាធម្មតាគឺយើងចង់រស់នៅប្រកបដោយភាពសុខសាន្តអត់ចង់ជួបសត្រូវអត់ចង់បកជំនួសជាមួយនរណាទេប៉ុន្តែបើមានសត្រូវវិទ្ធីវិលោកធ្វើបាបយើងអំពីលើយើងនប៊ីឲ្យយើងសបតអត់ធ្មត់អត់ធ្មត់កុំឲ្យតក់ស្លុតពេលដែលមានបញ្ហាកើតឡើងយើងឃើញថាស្ថានភាពមូណាហ្វិកនៅក្នុងសមរភូមិជាច្រើនដែលគាត់អត់បានចូលរួមជាមួយនឹងនប៊ីនៅពេលដែលអ្នកអ៊ីស្លាមទទួលជ័យជំនះនៅក្នុងសមរភូមិពួកគាត់និយាយថាបើសិនបើពួកគាត់បានចូលរួមជាមួយនប៊ីពួកគាត់ប្រកាសជាធ្វើឲ្យនប៊ីមើលឃើញពីភាពបាហានរបស់ពួកគាត់និយាយថាគាត់និយាយនៅពេលណាដល់ពេលគាត់អាចបានចូលរួមក្នុងសមរភូមិពេលតែឃើញអ្នកឥស្លាមទទួលជ័យជំនះចឹងគាត់មានក្តីប្រាថ្នាថាបើមានសមរភូមិកើតឡើងហើយគាត់នៅក្នុងនឹងមកវិញគាត់ទទួលបានជ័យជំនះនឹងគេគាត់មានមុខមាត់នឹងគេប៉ុន្តែពេលដែលសមរភូមិកើតឡើងជាក់ស្ដែងយ៉ាងម៉េចពួកគាត់តែងរកលេសដោះសារវល់ត្រឡប់ទៅផ្ទះសមរភូមិអូហុតពួកគាត់តែកដាលផ្លូវរត់មកផ្ទះវិញមកក្រុមធំនិយាយថាស្ថានភាពមូណាហ្វិកគឺអញ្ចឹង
có tế là sốc sáng thì có trong miên bánh hà là mấy bằng hai bị kiếp là hà nó phụ còn ta phê là miên bánh hà nhưng mấy chúng con rất kịch việc tối vì nhạc là miên ảnh mắn nhưng mấy phê là miên phép sốc sáng cứ xong đồ á vì Allah sở lại miên phép sốc sáng ở trong miên bánh hà thì luôn nơi phụ còn là phép sốc sáng cứ tham nó con thì vô Allah sở lại và ta phê là miên bánh hà cứ phụ còn đôi chí cứ chỉ nạc là rừng mồm chỉ nạc là miên lùm lừng ở miên chiếc xó là phê đá miên bánh hà nó thế nên chỉ sáng phép nạn là miên iman chúng bước Allah subhanahu wa ta'ala chân thì không chụp nam có sống con nạ chụp non môn miên nạ khá có tế đá từ tụ ban kiếp sốc sàn chân nhưng kiếp tha ô thị hoa tha nạ khá đá những thơ đồng ná nơi lưu play chiếc play là ó nạ khá còn miên lá nơi là ai bác off road ban ô thị hoa có ai bác nơi lưu play cửa lúc bàn chân phê đá play chiếc mà có ở trong bàn này phê khá có trong ở cửa lúc nữa nó mới kiếp xe tờ rủi cót tới rút đầm bay bằng hai thằng cốt ốc cha trên kia có ai thêm lại được lời được bạn có ta xuất tha cho một phơi đồng nghiệp của lúc là hột là nó có ai mà đâu người diễn cho bảo vì của ba anh chân là hột cốt con ấy có bên khá lúc bạn đấy trên giới này không Islam nhưng mà ai khi mà ai dương nghiệp cái đây là thân lưu bà ca mình ôi trên tìm những trăm bách tới tới các là tựa ban bà ca là ôi xong bị Allah xuống lá ôi nhạc mắt nó thật thi nó thật thi chỉ mùi dưỡng chứ nó chưa ca hình đây ra vì Allah xuống lá nhưng tên ông nên ông nên xô được không xô lạc phát thế nên trong sự và những ý định sự ra tạo mất tạp tìm xong bị Allah xô lạ ở dương miên lùm nâng để lươn play trái nâng mình nên thay dương từ thuốc ban ca hình đại gia hai phần ta Allah xô lạ nơi ta ở dương xong là bây dương từ thuốc ban áp hiếp trâm tơ nâng chỉ riêng là hốt không ai bắt mong bị dương tư huynh chứng khiếp là ô bà xa để dương từ thuốc ban có đôi kinh nghiệp từ xong bị Allah xô lạ ở dương nơi bật to từ thuốc ban áp ca là ô nâng không miên cái này vật ta trong ở việc bắt mong trong miền ẩm nuột trong bờ hai nhà vây muối đại dương miền đôi khi mà lựa thì họ mình thà là còn miền làn chứ phải khác có trong miền cái này vật này chứ để phải là khi tới ở ruộng miền tập quát chứ còn là miền mùa tận đặc biệt miền mùa tận đặc biệt đôi nơi không có sầm bon thì nó muốn như vậy Allah sẽ sầm rồi lại có phải tới đầm ná ở bên cạnh nơi hot thì đang phải giúp đang phải thay miền sầm đặc biệt và tái phù quát sống bị Allah sẽ ở bằng kliệt là viếng tì tăng này có tới đầm ná được tì tăng là chỉ cố đại của quát ở con mình khá lòng bạc nên không khá thử đồng nào đó bây giờ là bây giờ đặt sáu thử đồng nào cả con con ai nhé rừng mồm ai thử đồng nào bán một hai bí phép ở cha rồi bỏ phụ cột hai phụ cột một pin lấy con ai ta mà dạ ba phạm xem xình là tập hoa số thầy mấy Allah sẽ đáp thầy phải cho anh là hôm a hà đi những bạn phơi ai phụ kế khai tới chỉ riêng rái đại kia này dì to cái này nếp kê kào vì thầy Allah sẽ đáp giáp lời phụ kế giúp chị mê riêng xâm rạp nạ chân non cơ rõi nằm mây kết hai nâng vì chào nà và mất giấc nà hôn cùng là một mất giấc Allah sẽ bàn hai phụ kê tới chi chủng địa chủng địa mình nghĩ ta thưa ai phụ kê rùa nơi bạc bạc nì ca thưa đồng nào khi cả lai mùi tới cả lai mùi tiết thì mình khá lòng bạc mình khá lòng bạc chá chá nhưng khá phai chỉ còn ai nơi trong chăm ca thưa đồng nào nơi dưỡng cao thủy môn cơ rõi là bó mai và hóa mình khá nà biết đấy mình sống kriêm sử vơ sống kriêm tây khá nông đà là một toàn bàn một chóp số tha ta bên nuôi mình khai làm bài nhưng mà trong thời đầm nay bị khai mũi tới khai mũi cho nó cắt mày có hòm là tam play cho nó cắt cho plon thế khi ta mình khai làm bài chân có sầm bon đi khai bị đam lái cốt đôi đôi sốc sàn còn tái có sôm bị Allah sầm lá cháo ấy Allah sầm lá đào khai làm bài là cốt chân là tập phao như mấy Allah sầm lá đã toàn là cam lưu phù cốt tam ở quay để phù cốt sầm chân phù cốt bài bạc kia tới chỉ cấm cấm chứ nó phải là bài bài mấy có sủng quan này mua này mua sau cùng này mua này mua đẹp xe mình ai cho ông cắt tới bên từ mọi bản miết chủng lúa chỉ bằng kia chứ ca thôi làm na lại miết sao đặc biệt cái na đa phi môn có ai thôi làm na tăng quê giúp tăng quê ngay cứ nghĩ sụt còn ta đời xa ca được mưa côn chỉ muốn đẹp mặt đi đời xa ca mưa sa chỉ muốn đẹp mặt Allah sờ lấp của con mình che thay đời xa vía chứ chỉ là tập khó cứ Allah sờ lấp ban phơi phù quạt phai tới chỉ nè là miết ca lủng bạc này cái đồng sập cúm là cho mình kiếp sọc sán, trai khai tới chí, cả lái đá ô bình cái đá cạp hình khai xuống kìm, tây khăn ông, bà nhà hà cả bạch bạc kiếp, miên sử dụng kiếp này khăn ông sọc cúm, và rồi bỏ phổ cột inna phì dài lì khá là áyá tình lì khul lì sọc bà rin sạc cốt Allah sẽ bảo tạp bất bạc nà này khăn ông rừng nụ cứ chí phó tàng xung rạp nét đá miên ca ọt mốt hai nước làm nó con tràn cho bố Allah subhanahu wa ta'ala chân dương chỉ đại Islam cứ dân thơ làm nó con chỉ bộ Allah sau này chỉ bộ vậy để dân miền
កុំមើលឃើញថាយើងរងថ្ងៃគ្មានអីសោះអ្នកខ្លះគាត់នៅពេលដែលគេសួរពីការរស់នៅរបស់គាត់គាត់រអ៊ូថាគាត់ពិបាកណាស់អត់មានអីទាំងអស់រស់នៅរងថ្ងៃគេឃើញថាតើគាត់សំដៅលើអីគាត់មិនមែនរស់នៅក្នុងប្រទេសដែលមានសុខសន្តិភាពទេឬមិនគណៈពេលដែលអ្នកខ្លះនិយាយថាម៉េចអ្នករស់នៅក្នុងសង្គ្រាមអ្នកខ្លះរស់នៅក្នុងការផិតភ័យគាត់ទោះបីគាត់ក្រប៉ុន្តែគាត់រស់នៅកន្លែងដែលមានសុខសន្តិភាពគាត់សម្រានពេលយប់អត់មានការបារម្ភទេអ្នកខ្លះពេលយប់ដេកអីពីសុខភាពរបស់ខ្លួនឯងចឹងគាត់អាចរស់នៅលើផ្ទះខ្លួនឯងបានគណៈពេលដែលអ្នកខ្លះនិយាយឃើញនៅក្នុងទុនយាយើងមើលតាមបណ្ដាញព័ត៌មានគេរស់នៅក្នុងតង់ត្រូវនៅរទេះចេញពីស្រុកគូមរស់នៅក្នុងតង់អ្នកខ្លះត្រូវជិះខ្លួនតាមសមុទ្រជិះទូកជិះអីគេថាលិចទូកកដាលសមុទ្រស្លាប់ចឹងសួរថាគាត់ដែលអាចនៅក្នុងស្រុកគូមបានដោយសុខភាពនេះមិនមែនជាអ្នកអាមធំធេងវាអឡោះសលិតឲ្យគាត់ទេរៀងមិនចឹងគាត់ដែលរស់នៅមានសុខភាពល្អគណៈពេលដែលប្រកាសចូលទៅមន្ទីរពេទ្យគាត់នឹងឃើញអ្នកជំងឺជាច្រើនគាត់ងោនៅក្នុងមន្ទីរពេទ្យការជិះចាក់តែពួកគាត់មានអ្នកខ្លះជំងឺមហារីកអ្នកខ្លះជំងឺនេះជំងឺនោះអញ្ចឹងយើងដែលរស់នៅអាចដកដង្ហើមបានដោយងាយស្រួលអាចអង្គុយហូបអាហារបានដោយងាយស្រួលគ្មានការឈឺចាប់ទោះបីម្ហូបមិនឆ្ងាញ់ប៉ុន្តែយើងអាចនៅដោយគ្មានការឈឺចាប់តើមិនល្អប្រសើរជាស្ថានភាពអ្នកដែលកំពុងតែឈឺចាប់ដោយសារជំងឺរបស់គាត់ទេឬយ៉ាងម៉េចអញ្ចឹងនៅពេលដែលយើងមើលខ្លួនឯងថាអត់បានទទួលនិមិត្តអីទាំងអស់ពីអល់ឡោះសូឡាជាមូលហេតុនាំឲ្យយើងរមូលគុណជាមួយអល់ឡោះសុហានតាឡាប៉ុន្តែបើយើងមើលខ្លួនឯងថាយើងរងថ្ងៃនេះរស់នៅពោពេញទៅដោយភាពល្អប្រសើរអញ្ចឹងយើងនឹងថ្លែងអំណរគុណជាមួយអល់ឡោះសុហានតាឡាយើងអាចដកដង្ហើមបានដោយមិនចាំបាច់ចំណាយប្រាក់សួរថាតើនរណាអ្នកផ្ដល់ខ្យល់អុកស៊ីហ្សែនឲ្យយើងដកដង្ហើមអល់ឡោះសុហានតាឡាហើយយើងឃើញថាអ្នកជំងឺខ្លះយ៉ាងម៉េចនៅក្នុងសម័យកាលមុននេះបន្តិចយើងបកទៅក្រោយវិញចំនួន COVID-19 រីកសុសាយខ្លាំងប្រទេសខ្លះយ៉ាងម៉េចអ្នកជំងឺគឺដដើមអុកស៊ីហ្សែនគ្នាដើម្បីបានដកដង្ហើមតែយើងនៅក្នុងកលែងដែលមិនចាំបាច់ត្រូវការដដើមគ្នាអបការហ្នឹងតែនេះមិនមែនជាអ្នកមាត់ពីអល់ឡោះសូឡាផ្ដល់ឲ្យយើងទេរៀងគឺថ្លែងអំណរគុណចំពោះអល់ឡោះសុផានតាឡាអញ្ចឹងបាននបីប្រាប់ថាម៉េចអង្គរូអ៊ីឡាមនហ៊ូអស្ផលមីនគុំវ៉ាឡាតង្ហ្ឌរូអ៊ីឡាមនហ៊ូហ្វោកគុំហ្វោហ៊ូអិជដារូអល់ឡាតស្ដារូនិមតអល់ឡោះអាឡៃគុំអមិតាជោពួកអ្នកពិនិត្យមើលទៅលើអ្នកដែលក្រោមនេះហើយកុំសម្លឹងមើលតែទៅលើអ្នកដែលគូជឿនេះវាជួយឲ្យអ្នកគឺកុំឲ្យមើលស្រាលជាមួយអ្នកមាត់របស់អល់ឡោះសុផានូតាឡាមកលើពួកអ្នកអញ្ចឹងបើយើងមើលតែអ្នកលើយើងនៅផ្ទះជួលអ្នកខ្លះថាមើលទៅលើអ្នកដែលគេមានផ្ទះខ្លួនឯងយើងមិនដឹងទេអ្នកខ្លះគាត់គ្មានសមត្ថភាពសម្បីតែជួលអ្នកខ្លះដេកតាមយ៉ាផ្ទះគេទេយើងមានលុយបង់ផ្ទះជួលគេមានថាក្រំបាទអ្នកមាត់យើងអបសារជាងគេចឹងមកយើងមានសុខភាពល្អយើងត្រូវមើលថាអ្នកខ្លះគាត់ឈឺយើងក្រមិនបើតែយើងមានសុខភាពល្អហើយបើយើងឈឺយ៉ាងម៉េចយើងមើលអ្នកដែលឈឺជាងយើងយើងឈឺបើតែយើងនឹងអាចលេបថ្នាំតាមផ្ទះបានអ្នកខ្លះដេកនៅក្នុងទីពេទ្យ24ម៉ោងកម្រើកអត់រួចទេនៅលើគ្រែហើយបើយើងដេកនៅលើគ្រែកម្រើកអត់រួចយើងមើលទៅលើអ្នកដែលស្លាប់ហើយយ៉ាងម៉េចស្ថានភាពគាត់យើងយ៉ាងហោចណាស់នៅមានដង្ហើមដកអ្នកខ្លះគឺដេកក្នុងដីវត្តហើយចឹងសួរថាយើងជាអ្នកឥស្លាមក្នុងស្ថានភាពណាក៏ដោយគឺយើងនៅតែនឹកឃើញដល់អ្នកមាត់អល់ឡោះសុផានៅតាឡាមានអ្នកចំនួនមុនម្នាក់ដែលគាត់ពីការដៃពីការជើងហើយគាត់ថ្លែងអំណរគុណផ្ទះពេលព្រឹកមកគាត់ថ្លែងអំណរគុណពីអល់ឡោះសុផាយល់ឃើញថាពីការដៃពីការជើងកម្រើកគាត់រួចធ្វើដំណើរដល់ម៉េចរមៀលនៅពេលគាត់ថ្លែងអំណរគុណពីអល់ឡោះសុផាគេសួរគាត់ថាណែថ្លែងអំណរគុណពីអល់ឡោះសុផារឿងអីព្រោះថាដៃជើងអត់មានពីការទាំងអស់គាត់ថាយើងហើយអ្នកខ្ញុំនៅមានអំណាចដែលអាចវិគៀតទៅជាមួយអល់ឡោះសូឡាបានខ្ញុំនៅមានជីវិតខ្ញុំនៅមានអំណាចដែលអាចវិគៀតទៅជាមួយអល់ឡោះសូឡាបានគាត់អាចនិយាយបានទោះបីគាត់បាត់បង់អវយវៈប៉ុន្តែយ៉ាងម៉េចគាត់នៅមានមាត់ដែលអាចនិយាយអាចវិគៀតទៅជាមួយអល់ឡោះសូឡាបានតែនេះជាអ្នកមាត់ដ៏ធំធេងពីអល់ឡោះសុផានូតាឡាអញ្ចឹងយើងត្រូវមើលលើអ្នកមាត់ល្អដែលយើងមានអ្នកខ្លះប្តីប្រពន្ធខ្លះប្រពន្ធខ្លះមើលឃើញប្តីគាត់ដូចជាអ្នកដែលអត់តម្លៃគាត់មើលឃើញតែអ្នកគោះអ្នកដែលល្អជាងប្តីរបស់គាត់គាត់អត់ថាអំណរគុណជាមួយអល់ឡោះសូឡាទេមានប្តីខ្លះក៏អញ្ចឹងមើលប្រពន្ធរបស់គាត់ថាដូចជាអត់តម្លៃវាឃើញថាយើងត្រូវឲ្យតម្លៃលើអ្វីដែលយើងមានរស់នៅសប្បាយចិត្តក្នុងនិមិត្តដែលអល់ឡោះសុផានូតាឡាផ្ដល់ឲ្យយើង
បើយើងសុខចិត្តនៅថ្ងៃនេះថ្ងៃស្អែកក៏យើងអាចរស់នៅដោយសុខចិត្តដែរប៉ុន្តែបើថ្ងៃនេះយើងទទួលនិមិត្តប៉ុណ្ណឹងយើងអត់សុខចិត្តថ្ងៃស្អែកក៏យើងរស់នៅអត់មានសុភមង្គលដែរអលមអ៊ីស្លាមខ្លះក៏ថាយ៉ាងម៉េចយើងត្រូវចេះកែច្នៃពីក្រូចឆ្មាដែលជូរឲ្យទៅជាភេសជ្ជៈដែលមានរសជាតិឆ្ងាញ់យើងឃើញថាក្រូចឆ្មាជូរមែនប៉ុន្តែបើគេចេះប្រើវាត្រូវកន្លែងក្រូចឆ្មានឹងមានប្រយោជន៍ដាក់ក្នុងសម្លឬក៏កែច្នៃវាទៅជាភេសជ្ជៈខ្លះយើងអាចទទួលទានបានល្អប្រសើរអញ្ចឹងក្នុងស្ថានភាពដែលយើងមានអ្នកខ្លះអ្វីដែលយើងមានជាការពិតកង្វះខាតគឺមានប៉ុន្តែយើងត្រូវមើលលើចំណុចវិជ្ជមានដែលយើងមានក៏មើលតែកង្វះខាតអ្នកខ្លះគេឃើញថាគាត់មានប្តីគាត់មានប្រពន្ធគាត់មើលទៅលើដៃគូរបស់គាត់ថាដូចជាមនុស្សដែលគ្មានតម្លៃគេជាសម្បត្តិនាំឲ្យស្ត្រីខ្លះយ៉ាងម៉េចអត់ទៅអត់តាមប្តីជួនកាលគាត់អត់ឲ្យតម្លៃប្តីរបស់គាត់ខណៈពេលដែលយើងឃើញថានៅក្នុងអ៊ីស្លាមគឺប្តីគឺជាអ្នកដែលមានសិទ្ធិធំធេងនៅក្នុងគ្រួសារឬក៏ប្តីខ្លះប្រពន្ធគាត់ដល់ខំធ្វើការហត់នឿយដើម្បីគាត់មើលថែផ្ទះសម្បែងចំណិនម្ហូបឲ្យគាត់មើលថែកូនរបស់គាត់ជួនកាលគាត់ថាប្រពន្ធគាត់អត់ចេះធ្វើអីទេជួនកាលដោយសារគាត់ចង់សម្ដែងលើការរកចំណូលផ្សេងៗគណៈពេលដែលយើងឃើញថាការងារនៅផ្ទះពេលខ្លះគឺអត់ទីបញ្ចប់ទេជួនកាលហត់ជាងគាត់នៅក្រៅទៀតពេលខ្លះប៉ុន្តែអ្នកខ្លះគាត់ដោយសារគាត់មើលតែលើអ្វីដែលគាត់ខ្លួនឯងគ្មានមានន័យថាគាត់សម្លឹងមើលតែអ្វីដែលគាត់អត់មានទេអ្វីដែលគាត់មានគឺអត់តម្លៃទេពីគ្រីស្ទាននេះមិនមែនជាស្ថានភាពអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុលឡាទេខណៈពេលអ្នកដែលមានអ៊ីម៉ានពិតប្រាកដយ៉ាងម៉េចអ្វីដែលគាត់មានគឺសំខាន់គឺអ្វីដែលគាត់មានគឺត្រូវឲ្យតម្លៃលើអ្វីដែលយើងមាននេះជាអ្នកមាត់អល់ឡោះសុលឡាផ្ដល់ឲ្យយើងយើងតាមអំណរគុណជាមួយអល់ឡោះសុលឡាថ្ងៃក្រោយអល់ឡោះសុលឡានឹងបន្ថែមឲ្យយើងល្អប្រសើរជាងនេះប៉ុន្តែបើយើងរមើលគុណជាមួយអ្វីដែលយើងមានថ្ងៃនេះថ្ងៃក្រោយគឺយើងអាចបាត់បង់សូម្បីតែអ្វីដែលយើងនៅទទួលបានថ្ងៃនេះយើងអាចប្រឈមនឹងការបាត់បង់ជាងត្រូវថ្លែងអំណរគុណចំពោះអល់ឡោះសុបហានូតាឡានៃគ្រប់កលៈទេសៈទាំងអស់នៃគ្រប់កលៈទេសៈទាំងអស់ដរាបណាអល់ឡោះសុបឡានៅឲ្យយើងមានជីវិតនៅក្នុងទុនយ៉ាអាយតិកិតទៅជាអល់ឡោះសុបឡាបានអាយតិបាដាទៅជាអល់ឡោះសុបឡាបាននេះគឺជានាមដ៏ធំធេងពីអល់ឡោះសុបហានូតាឡាទ្រព្យសម្បត្តិទុនយ៉ានេះទាំងអស់មិនមានតម្លៃស្មើនឹងការតិកិតទៅជាអល់ឡោះសុបឡាប្រមាណទេជាងមែនអល់ម៉ាអ៊ីស្លាមម្នាក់ក៏បានរំលឹកថាបើសិនមកអល់ឡោះសុបឡាផ្ដល់ឲ្យបុគ្គលម្នាក់នៅនាមទុនយ៉ាទាំងមូលមានតែទ្រព្យសម្បត្តិ dunia អល់ឡោះសុលឡាផ្ដល់ឲ្យគាត់ទាំងអស់ហើយគាត់ក្រោយពេលទទួលបានអ្នកម៉ាត់ហ្នឹងគាត់ថ្លែងអំណរគុណជាមួយអល់ឡោះសុលឡាគាត់សូថាអលហាំឌូលីលឡាគាត់ថាពាក្យអលហាំឌូលីលឡាដែលគាត់សូនេះល្អជាងអ្នកម៉ាត់ dunia ទាំងអស់ដែលគាត់ទទួលបានព្រោះថាអ្នកម៉ាត់ទាំងអស់នៅក្នុង dunia ដែលគាត់ទទួលបាននឹងវិនិច្ឆ័យអន្តរាយទ្រព្យសម្បត្តិ dunia នឹងវិនិច្ឆ័យអន្តរាយប៉ុន្តែអលហាំឌូលីលឡាមួយម៉ាត់ដែលគាត់សូនេះផលបុណ្យរបស់វានឹងនៅថិតទេជាមួយគាត់អមតៈនៅក្នុងឋានសួគ៌របស់អល់ឡោះសុលឡាអត់អន្តរាយទេចឹងពាក្យមួយម៉ាត់អល់ហាំឌូលីលឡានេះល្អជាងនៃអមតៈ dunia ទាំងអស់ដែលគាត់ទទួលបានបើសិនបើគាត់ចេះថ្លែងអំណរគុណចំពោះអល់ឡោះសុផានាហូតាឡាតែយើងជាអ្នកអ៊ីស្លាមគឺត្រូវមើលទៅលើអ្វីអ្វីទាំងអស់នៅក្នុងប្រសាទភ្នែកវិជ្ជមានត្រូវមើលទៅលើភាពល្អប្រសើរសម្បីតាពេលជួបប្រទះនឹងបលាយើងឃើញថាអ្នកខ្លះគាត់មានកូនស្លាប់កូនជួនកាលអាយុ5ឆ្នាំ10ឆ្នាំ1ឆ្នាំ2ឆ្នាំស្លាប់បងគាត់យើងឃើញថាជារឿងជឿចាប់រឿងលំបាកប៉ុន្តែបើយើងមើលតែមួយជ្រុងនោះយ៉ាងម៉េចការជឿចាប់របស់យើងគឺខ្លាំងនៅក្នុងចិត្តរបស់យើងប៉ុន្តែបើយើងមើលមួយជ្រុងទៀតយ៉ាងម៉េចបើឡាអល់ឡោះសុលឡាដាក់មកជាមួយយើងគឺមិនមែនចង់ធ្វើបាបយើងទេផលវិជ្ជមានយ៉ាងម៉េចកូននឹងខ្វាយទៅជាអ្នកដែលរងចាំគាត់មុននៅក្នុងថ្ងៃអាខិរាតនៃមុខខាងសួគ៌របស់អល់ឡោះសុបហានតាឡានៅពេលដែលអល់ឡោះសុលឡាបញ្ជាឲ្យគ្វេនឹងចូលឋានសួគ៌ក្មេងៗនេះយ៉ាងម៉េចគាត់អត់ចូលទេគាត់រងចាំឪពុកម្ដាយគាត់មកដល់និយាយថានេះក្មេងស្លាប់ទៅគឺនៅបានចូលសួគ៌អល់ឡោះសុលឡាចឹងគាត់នៅពេលដែលកូនចៅគាត់ស្លាប់នៅតូចនិយាយថាដុនយ៉ាជាការបាត់បង់ដ៏ធំធេងប៉ុន្តែថ្ងៃអាខិរាតគឺជាកិត្តិយសដ៏ធំធេងសម្រាប់គាត់គាត់មានអ្នកចាំជួយគាត់ដើម្បីឲ្យគាត់បានចូលសួគ៌របស់អល់ឡោះសុបហានតាឡាចឹងនេះជាអ្នកម៉ាត់ដ៏ធំធេងចឹងយើងត្រូវមើលនៅក្នុងបញ្ហានឹងឲ្យសោកជ្រុងជ្រោយពេលខ្លះយើងមានជំងឺយើងមានការឈឺចាប់ជាការពិតប៉ុន្តែយើងមិនដឹងថាតើហេតុផលនៃពីក្រោយនេះយ៉ាងម៉េចជាងកាលអល់ឡោះសុលឡាចង់ជំរុញបាបកម្មយើងពីមុនអត់ចង់ឲ្យយើងលំបាកក្នុងនរកាក្នុងអាដាបព្រោះវាខ្លាំងជាងនឹងចង់ឲ្យយើងទទួលការលំបាកបន្តិចតួចនៅក្នុងទុនយ៉ាដើម្បីឲ្យយើងរួចផុតទោសនឹង
Rồi chúng ta tiếp Allah Subhanahu wa taala lớn thân ái dương cua trong surga quay Allah Subhanahu hay amal dương tịch chứ Allah Subhanahu lớn thân ái dương tam là gì cái bala đã Allah Subhanahu đã bala dương chứ này cứ kiếp với chữ miên này bala đã Allah Subhanahu ban đã bala dương hai bây giờ vấn đề mới là bị dương vậy mà côn nó bao là bị slap môn là bị tại ngoài miên tại bên đây Fatima là slap cái này là bị chứ suốt tha tha Allah Subhanahu trong ai là bị dương từ tối ban phật là ai vậy mà ai miên cao môn vậy mà con cứ sáp môn tầng ạ, miễn tầm nạ thì Fatima đã sáp cao nà bì. Mình nghĩ thà con nà bì sáp lấy chú vô mốc nà bì. Ta không liêm chịu khúc gì mà. Khi rồi sâu rồi bà Allah sâu lấy, hay con bà con sáp môn tầng ạ. Chẳng nà bì mình kẻ ọt một là mấy Allah sâu lấy nâng tọp sâu nâu, khóa bôn nà gọt cua. Chẳng dương nâng khá nâu, đồn dơ này cứ trời kỳ nất mơ hình chẳng. Dương nâng mân ọt sân khâm, nơi khá nâu chú vô mốc bà nhà để dương chú vật tạ thì dương nâng mân sâu lâu, nơi bê để dương chú vô vật tạ dương năng thật đơn giá khuyên chẳng còn ta dương miên Allah subhanahu wa ta'ala đã rung chăm khuất ra phát bôn ở dương rung chăm chùa dương với những rung chăm tọp sân ông đó dương với người nói bắt xong bây ta bình tĩnh chứ dương trời ta nhìn nhiếm ở ba nơi cổ cả lại để xa để khuyên đơn giá này không tọp sân lọt, không sân sân lọt Allah subhanahu wa ta'ala quay ra xa là bôn chỉ bố dương cứ chăng ở dương là ô mình mến Allah subhanahu wa ta'ala thứ ba biến thị Allah subhanahu wa ta'ala chiến khuôn dương Allah sẽ là dương chiếc của phụng một đài và dương xuống thật ta của phụng một đài và dương trong ở dưỡng cao được ạ. Ta dương khuôn ai anh biết khá, dương trong ai khuôn ai là ơ, còn ta chùm lơ rồi bà dương biết khá khi ơn ơ thì phụ phụ ba là bà dương cứ miên cấp rật. Biết khá dương kết thật bà ca năng là ơ, còn ta cao mà mình dương bình mắn, dương ai đứng thật bà ca năng mình là ơ. Chứ ở với Allah sẽ là rơi ở dương, tớp chiếc bà ca là ơ bất bà cót xâm rạp dương, tớp chiếc bà ca là ơ bất bà cót xâm rạp dương. Chứ dương xâm rạp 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 dương